បន្ទាប់គឺតកតងជាមួយនឹងយុទ្ធនាការបង្ក្រាបម៉ូតូអត់ស្រាក់លេខបញ្ជូនទៅស្នងការនគរបាលរាជធានីភ្នំពេញដើម្បីទប់ស្កាត់ចោរលួចចោរប្លន់ចោរឆក់ដែលកើតឡើងមានជារៀងរាល់ថ្ងៃកម្លាំងនគរបាលទូទាំងរាជធានីភ្នំពេញត្រូវបានស្នងការនគរបាលរាជធានីភ្នំពេញចាត់វិធានការក្តៅទប់ស្កាត់បទល្មើសដែលកើតឡើងដោយរកឃើញយុទ្ធសាស្ត្ររឹបអូសយកម៉ូតូដែលអត់មានស្លាកលេខយកទៅរក្សាទុកនៅស្នងការនគរបាលរាជធានីភ្នំពេញជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃដោយអនុវត្តតាមបទបញ្ជារបស់ស្នងការនគរបាលរាជធានីភ្នំពេញដាក់ឲ្យកម្លាំងនគរបាលទូទាំងខណ្ឌក្នុងរាជធានីភ្នំពេញដាក់ប៉ុស្តិ៍ត្រួតពិនិត្យចាប់ម៉ូតូដែលអត់ស្លាកលេខទោះជាមានសម្បត្តិពន្ធឬអត់ពន្ធត្រូវឃាត់ទាំងអស់លើកលែងតែម៉ូតូអត់ស្លាកលេខប៉ុន្តែមានចាឥឡូវនេះដោយសារតែព័ត៌មាននេះយើងអត់មានរូបចាអញ្ចឹងយើងសូមដូរទៅព័ត៌មានមួយទៀតចា